ពេលមួយយ៉ាងមិនឃើញលៃឡាដាក់លុយថ្ងៃដាក់ដែរដល់ពេលមិននេះគ្នាមិនឆាំងអឺដាក់ដែរអេថ្ងៃដូច twin ចឹងហងនេះថ្ងៃ aspirant 13នាក់នេះសារតែលេងរាំងច្រើនពេកអ្នកគ្នាលេងរាំងចាញ់ច្រើនពេកចឹងទៅខ្ញុំក៏ចាំយល់ដែរអ្នកគ្នាមកលេងជាមួយនឹង classic អ្នកគ្នា classic ដោយសារតែអ្នកគ្នាដឹងចឹងថាមានរាំងតាមពីគេ update ថ្មីនេះមកចានល្មមនេះបើយើងលេង solo មែនថ្ងៃកុំសង្ឃឹមតែបានចូលលេងយ៉ាងហោចថ្ងៃ5ទីឡើងបានហូរគ្នាថ្ងៃលេងបានគ្រាន់ចង់និយាយចឹងឬមួយក៏លើសនឹងទៀតគ្រាន់ប្រាប់ថ្ងៃមីអូហ្នឹង update មកហ្នឹងវាមានផលល្អ50និងផលអាអត់ហ្នឹងអាផលវិបាកហ្នឹងគឺ50ដូចគ្នាណាគ្នាផលល្អហ្នឹងឬរបៀបថាយើង select role ណាចឹងទៅវាប៉ះ role ណាដែលយើងបានចេះលេងអីចឹងណាប៉ុន្តែអាអត់ស្គេអត់ស្អីយ៉ាងថ្ងៃតាក់តាក់ចឹងគឺផលវិជ្ជមានវិញគឺវាខ្វះ role roam ណាគ្នាវាខ្វះ role roam ខ្លាំងមែនតើមីដល់ថ្នាក់ mobile ហ្នឹងវាវាសំណុំពោយើងលេងហ្មងមីហ្នឹងវាវាធ្វើមិនអើយហូរចិត្តហ្មងវាដោះវាអស់ roam លេងថ្នាក់ហ្នឹងពេកវាសំណុំពោយើងលេងហ្មងហូរចិត្តហ្មងទៅវារោ roam មកយើងលេងបានហ្នឹងហ្គេមថ្ងៃចាំមកចាំអាកន្លែង lobby ហ្នឹងអាពេលដែលយើងចុចចូលហ្នឹងថ្ងៃចាំចាំដល់ចិត្តក្រោយមិនបានលេងគ្រាន់ប្រាប់ថាតែម្នាក់គ្នាចង់លេងហ្គេមដល់ពេលអ្នកគ្នាចេញលេងណាគ្នាមិនបាច់លេងទេថ្ងៃមិនលេងហ្មងគ្រាន់តែពេលចាំវាដែលវារោ team បានលេងហ្នឹងថ្ងៃចូលរៀនវិញបានទេគ្រាន់ប្រាប់ចឹងអញអង្គុយហត់ជាមួយនឹងមីការ update system ថ្មីហ្នឹងតែនេះមានអារម្មណ៍ថាពេលវា update មកដូចថងវេទនាថែមមិនដូចគ្មានឲ្យ player សំណុកសុកស្រួលដូចថងវេទនាថែមមករឿងខ្វះ roam ហ្នឹងតែអ្នកគ្នាចាំមកគេពេលដែល update និយាយទៅ update ថ្មីនេះមកគឺនិយាយទៅគឺពីច្រើនគឺពឹងផ្អែកទៅលើការលេង5ហ្នឹងហ្មងអ្នកគ្នាព្រោះសារការលេង5ទៅគឺយើង select role បានអញ្ចឹងណាតែចង់ថាប្រាប់ tip មួយចង់ថាចាអ្នកគ្នាចង់ចូលលេងលឿនដែលមិនមានការស្វែងរក team ពីមួយចោលទៅគ្រាប់មុនតហ្នឹងអ្នកគ្នាគឺអ្នកគ្នាគ្រាន់តែចូលទៅកន្លែងហ្នឹងទៅអ្នកគ្នាចុចអាកន្លែង suggest friend ណោះស្អីគេណែនាំ lobby របស់យើងហ្នឹងឲ្យអ្នកដែលគាត់ស្វែងរក lobby ហ្នឹងឲ្យគាត់ចូលអញ្ចឹងណាអ្នកគ្នាចាំប្រាប់ពួកគាត់ថាដូរ role តាមហ្នឹងអញ្ចឹងទៅអាហ្នឹងមិនបានចូលលឿនសាច់តែថ្ងៃចាំឲ្យពួកមីមុនតហ្នឹងចូលមិនមែនចាំឲ្យវា roll team ឲ្យមិនមែនថ្ងៃជាតិក្រោយគាត់ដូចនិយាយតែជាតិក្រោយមិនបានចូលគាត់ប្រាប់ថាធ្វើអញ្ចឹងទៅប៉ះលេងមិនកើតលេងអីមិនដឹងហ្នឹងថានេះគ្រាន់តែជាការប្រាប់ធ្វើល្មិចដើម្បីឲ្យបានចូលលេងលឿននៅគីឡូពុកមីដៃអីគឺចង់លេងលឿនអញ្ចឹងណាបើថាចាំបានក៏ចាំទៅមិនដឹងទេតែគាត់ថាបើវារើសរើស role មកអញ្ចឹងទៅហ្គេមវាអាចមានភាគរយច្រើនតែបើយើងចាំពួកមនុស្សចូលក្នុង lobby បើយើងលេង5ទៅវាចូលលឿនមែនប៉ុន្តែកាត់លេអត់ត្រូវដែរត្រូវអីចឹងទៅអ្នកគ្នាជេរគ្នាទៅវាអត់ចំអញ្ចឹងណាព្រោះស្អីនៅក្នុង lobby មួយគ្នាអញ្ចឹងទៅតែដូចប្រាប់ចឹងអានេះគ្រាន់ជាការប្រាប់តែចង់ធ្វើមិនធ្វើទៅទៅអត់មានបានអស់លុយមួយរៀលទេចាគាត់ប្រាប់មែនតើអ្នកគ្នាខ្ញុំជា player ដែលជាលេង solo ប៉ុន្តែដល់ពេលគេ update អា system ថ្មីនេះមកហ្នឹងគឺពិបាកមែនតើមកមកយ៉ាប់មុនអាគេ update ថ្មីថ្មីហ្នឹងណាគ្នាបានមួយថ្ងៃដំបូងហ្នឹងគឺចូលបានលឿនលឿនទេប៉ុន្តែដល់តែពេលយើងចាប់ដើម update មកឥឡូវចូលទៅចូលមកអាទិត្យពីអាទិត្យនេះមិនដឹងមានអារម្មណ៍ថាយូរទៅយូរទៅអ្នកគ្នាចាំអាកន្លែង lobby ដែលយើងអឺស្អីគេចូលណាគ្នាវាមិននៅក្នុង quick ហ្នឹងហ្នឹងជាតិក្រោយថ្ងៃមិនបានគាត់ប្រាប់អ្នកដែលគាត់មានពេលវេលាតិចក្នុងការសម្រាប់ឲ្យចង់លេងហ្គេមដើម្បីបាត់ stress ហើយចាគឺថាបាច់និយាយហ្មងចូលមក stress លើដើមគាត់ចង់ឲ្យចង់ហើយយកមកវីដេអូដូចលឺចង់ឲ្យចង់ចង់ឲ្យចង់អានេះមិនមែនរបៀបមិនចូលណាវាវាជាប់មាត់ចឹងមែននេះខ្ជិលលុបចាចង់ដាក់អញ្ចឹងហ្មងណាចង់ឲ្យចឹងណាថាបាត់ខ្ញុំប្រហែលថ្ងៃហ្នឹងណាខ្ញុំមាននឹកខ្ញុំអត់ចង់ឲ្យចឹងណាណាតែថ្ងៃនេះត្រង់ជាប់មាត់ថ្ងៃនិយាយពាក្យអីពាក្យហ្នឹងរហូតចាំធ្វើចិត្តបានខ្លះហើយណាគ្នាថ្ងៃគិតតែពាក្យចង់អីចង់របៀបរបៀបណាគ្នាខ្ញុំឆ្លៀតពេលមកបរៃនេះខ្ញុំមកស្អីស្អីស្អីខ្ញុំយត់ចាញ់ខ្ញុំអេមកហ្គេមមិនឃើញទៅងាប់បងអាលេងខ្លួនឯងថៃមិញចង់ភ្លេចអស់លេងណាគ្នាយកវីដេអូមកបញ្ចូលនឹងងាកនេះទេណាគ្នាអ្នកគាត់ចាំខ្ញុំសម្រាប់រឿងខ្ញុំមកប្រាប់ណាគ្នាថាខ្ញុំចេញឆាប់ឆាប់ណាគ្នាប៉ុន្តែឥឡូវឆាប់ឆាប់លេងចាញ់ណាគ្នាគ្រាន់តែរឿងមួយហ្នឹងណាមួយភាគមួយភាគហ្នឹងណាគ្នាខ្ញុំភាគច្រើនខ្ញុំដាក់មួយភាគឬមកក៏ពីរភាគចូលគ្នាចឹងទៅប៉ុន្តែការសម្រាប់របស់ខ្ញុំណាគ្នាពាក់កដាលហើយពាក់កដាលកដាលថ្ងៃទៀតអ្នកគ្នាដឹងថាកន្លះថ្ងៃហ្នឹង12ម៉ោងអញ្ចឹងខ្ញុំពាក់កដាលពាក់កដាលហ្នឹងទៀតវា6ម៉ោងណានិយាយទៅអ្នកគ្នាខ្ញុំនិយាយទៅឆ្លៀតពេលមែនតើហ្មងណាក្នុងអា6ម៉ោងគឺខ្ញុំឆ្លៀតឆ្លៀតសម្រាប់ខ្លាំងមែនតើហ្មងអឺខ្ញុំនិយាយមែនណាធុញណាអ្នកគ្នាសម្រាប់អាហ្នឹងធុញមែនតើហ្មងអ្នកគ្នាហើយខ្ញុំក៏ត្រូវដាក់អារម្មណ៍ដាក់អីទៀតមិនចិត្តសម្រាប់ឲ្យរួចពីមាត់ដែរថា Starlight ថ្មីគឺគេបាញ់ចេញមកអ្នកគ្នាគឺ Starlight បើផៅវាអញ្ចឹងអ្នកអត់បានដែរទេអាចទៅរកបានខាង Magica អញ្ចឹងដាក់ Starlight នៅមកក៏ដាក់ពេជ្រធម្មតាទុកក្នុង account អញ្ចឹងក៏អ្នកគ្នាទៅរកបានខាង Mama ដូចគ្នាអញ្ចឹងទៅគឺខ្ញុំដាក់ខាងគាត់ដូចគ្នាអ្នកគ្នាព្រោះសាខ្ញុំប្រមូលខាងគាត់ខ្ញុំមិនត្រូវដាក់ខាងគាត់ត្រូវអត់អញ្ចឹងធានាសុវត្ថិភាពមកអ្នកគ្នាកុំភ្លេចជួយដាក់ម្នាក់មួយផងអញ្ចឹងខ្ញុំអត់បាយមកនិយាយមែនណាត្រូវជួយដាក់ខាងគាត់ច្រើនច្រើនមកអ្នកគ្នាដែលគាត់ជា fan របស់ខ្ញុំនេះខំបញ្ចូលស្លេចអស់មាត់អស់អីផងនេះបានដាក់ច្រើនណាស់ណាអ្នកគ្នាសុំត្រឹម weekly pass ក៏បានដែរដាក់ weekly pass ទៅឲ្យទៅបានដាក់ហ្មងទៅអស់គុណច្រើនណាស់ខ្ញុំមកបញ្ចូលស្លេចនេះខ្ញុំមកបញ្ចូលស្លេចទាំងអស់ខ្ញុំអស់អារម្មណ៍មកអ្នកគ្នាព្រោះសាំតមកពីរៀនមកខ្ញុំនឹងអស់ចោលលេងមិនតែខ្ញុំមកបញ្ចូលស្លេចហ្នឹងគឺដោយសារតែខាត់ផុស3ថ្ងៃអីចឹងទៅគឺរបៀបចង់ផុសឲ្យវា active ក្នុង account អីចឹងណាកុំអីក៏ខ្ញុំមិនចង់ផុសដែរអ្នកគ្នាខ្ញុំហត់ណាស់នេះអើយហត់នឿយអងថាវីដេអូនេះគឺ random 4 5ម៉ឺនចូលគ្នាបដៅចូលមកដំបូងនិយាយពី system ចាលើកទី2នេះនិយាយអត់ស្អីគេនិយាយពីការសម្រាយអាទី3នេះចូលមកនិយាយពីខ្សែជីវិតខ្លួនឯងក្នុងការចូលស្លេងចឹងនេះអើយទៅ random ហ្មងអ្នកខ្ញុំធ្វើវីដេអូឲ្យទៅបានផុសណាមើលអ្នកគ្នាពេលថ្ងៃណាខ្ញុំអារម្មណ៍ល្អអញ្ចឹងតែខ្ញុំដាក់មកវីដេអូមកណាគ្នាខ្សាច់សប្បាយមួយក៏ខ្ញុំដាក់វីដេអូជេរគ្នាមកហ្មងក៏បានដែរព្រោះសារឃើញ fan ខ្ញុំច្រើនមែនតើគាត់ស្លាញ់ក្នុងការជេរគ្នាអញ្ចឹងមី idol នេះបកការជេរគ្នាដែរអញ្ចឹងចាំអត់ដីចាំខ្ញុំហៅស្ងាត់ស្ងាត់ខ្ញុំបានអាវីដេអូណាល្អមើលខ្លាំងតែខ្ញុំយកផុសអញ្ចឹងណាបានឥឡូវគឺជម្រាបលាប៉ុណ្ណាសូមអរគុណចាញ់ចាចាញ់ហ្គេមនេះគ្មានឈ្នះតាណាទេ។